ជំរាបសួរលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយអឹមរចនា មេធាវីលោកសំរងស៊ីបន្តប្រឹងសាទុកទៅតុលាការកំពូលករណី Facebook Live រវាងមេបកធំទាំងពីរ ក៏ជបគ្រងប្រកាសសកលភាពបញ្ជីឈ្មោះបោះឆ្នោតផ្លូវការនៅថ្ងៃទី 12 ខែកុម្ភៈ របបទឹកថៃប្រកាសលើកពេលការបោះឆ្នោតសកល នៅភូមិមេ ប្រមុខសង្ឃកាតូលិកសំណាក់តាហ្វ្រង់ស្វ័រ ទិទានភូមិមេក្នុងរឿងរ៉ូហីងយ៉ា RFI ស្លាអូតូនៅព្រឹកថ្ងៃទី 9 ខែកុម្ភៈនេះបានសម្រេចដំកល់សាលក្រមសាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលករណីប្រធានគណៈបកប្រឆាំងលោកសំរងស៊ីចោទថា Facebook Live របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកើនចំនួនយ៉ាងគំហុកបានមកពីការទិញឬក្លែងបន្លំប៉ុន្តែមេធាវីការពារក្តីលោកសំរងស៊ីសម្ដែងការមិនសប្បាយចិត្តនិងបន្តប្រឹងសាទុកទៅតុលាការកំពូលយើងស្ដាប់ញឹមសផល លោកសំសុគង្គមេធាវីការពារក្តីឲ្យលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបរិញ្ញអន្តរជាតិ RFI នៅព្រឹកថ្ងៃប្រហោះនេះថាលោកនឹងពិភាក្សាជាមួយកូនក្តីរបស់លោកគឺលោកសំរងស៊ីពីលទ្ធភាពដាក់បណ្ដឹងសារទុកទៅកាន់តុលាការកំពូលចុងក្រោយមួយទៀតដើម្បីស្នើសុំឲ្យតុលាការកំពូលពិនិត្យលើសេចក្តីសម្រេចដែលធ្វើឡើងដោយសាលាដំបងនិងសាលាអូតូនេះឡើងវិញ លោកសំសុគង្គបញ្ជាក់ថាការសម្រេចរបស់សាលាអូតូមិនអាចទទួលយកបានទេ ការលើកឡើងរបស់មេធាវីការពារក្តីដូចនេះបន្ទាប់ពីចក្រមសាលាអូតូបានសម្រេចតាមរយៈសវនាការមួយនៅព្រឹកថ្ងៃទី 9 កុម្ភៈនេះដំកល់ការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញថាទុកជាបានការ គេនឹងចាំបានថាកាលពីដើមខែវិច្ឆិកាឆ្នាំ 2016 កន្លងទៅនៅសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមផ្ដន់ទោសលោកសំរងស៊ីដោយពិន័យជាប្រាក់ចំនួន 10 លានរៀលនិងសងជំងឺចិត្តដល់ដើមបណ្ដឹងចំនួន 15 លានរៀល លោកសំរងស៊ីមេបកប្រឆាំងដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសរងការចោទប្រកាន់ពីបទបរិហាការជាសាធារណៈតាមមាត្រា 305 នៃក្រមព្រហ្មទណ្ឌបន្ទាប់ពីលោកលើកឡើងកាលពីឆ្នាំទៅថា Facebook Live លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកើនឡើងយ៉ាងសន្ធឹកសន្ធាប់បានមកពីការទិញឬក្លែងបន្លំ សូមបញ្ជាក់ថាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិក្រៅពីសំណុំរឿង Facebook Live ជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមួយនេះនៅមានសំណុំរឿងជាច្រើនទៀតដែលត្រូវបានប្តឹងចាក់ស្រោចទៅលើរូបលោកនោះគឺបណ្តឹងរបស់កញ្ញាធីសវណ្ណថាអតីតសកម្មជនគាំទ្រគណៈបកប្រឆាំងបណ្តឹងលោកហេងសំរិនបណ្តឹងរបស់លោកនាយករដ្ឋមន្ត្រីហៅណាំហុងបណ្តឹងលោកសោមសឿនដែលបណ្តឹងទាំងអស់នេះទាមទារឲ្យលោកសំរងស៊ីសងជំងឺចិត្តសរុបជាង 1.5 លានដុល្លារអង្គការសហប្រជាជាតិកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានចេញសេចក្តីប្រកាសទទួលស្គាល់ការផ្តល់សច្ចាប័នរបស់កម្ពុជាទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីពីការប្រែប្រួលអាកាសធាតុសេចក្តីជូនដំណឹងរបស់អង្គការសហប្រជាជាតិចុះថ្ងៃទី 6 ខែកុម្ភៈបញ្ជាក់ថាការផ្តល់សច្ចាប័ននេះនឹងចូលជាធរមានសម្រាប់កម្ពុជានៅថ្ងៃទី 8 ខែមិនិនាខាងមុខ ពលគឺរយៈពេល 30 ថ្ងៃបន្ទាប់ពីអង្គការសហប្រជាជាតិបានទទួលយកលិខិតឧបករណ៍ផ្តល់សច្ចាប័នពីកម្ពុជាទៅដំកល់ទុកសូមជម្រាបជូនថាការផ្តល់សច្ចាប័នរបស់កម្ពុជាទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីពីការប្រែប្រួលអាកាសធាតុនិងថ្វាយកម្ពុជាទទួលបានការគាំទ្រផ្នែកហិរញ្ញវត្ថុការចែករំលែកបច្ចេកវិទ្យាពាក់ព័ន្ធទៅនឹងអាកាសធាតុក៏ដូចជាបរិស្ថានព្រមទាំងការកសាងសមត្ថភាពឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុនិងគ្រោះមហន្តរា
ពីថ្ងៃទី 8 ខែនិនាឆ្នាំ 2006 នៅក្នុងទិវាសិទ្ធិលំនៅឋានលោកអមសំអាតបានបញ្ជាក់ប្រាប់វិទ្យុបរាងថាព្រះរាជអញ្ញាបានឲ្យលោករៀបរាប់រឿងរ៉ាវហិង្សាដែលបានកាត់ឡើងរវាងរូបលោកនិងក្រុមសន្តិសុខបន្ទាប់មកទាំងរូបលោកនិងលោកច័ន្ទពុទ្ធិស័កបានស្នើឲ្យមានការស៊ើបអង្កេតលើក្រុមសន្តិសុខដែលបានវាយដំមកលើខ្លួន
ថ្ងៃនេះគឺជាថ្ងៃចុងក្រោយដែលក្រុមប្រឹក្សាធម្មនុញ្ញនិងបញ្ចប់សវនាការរបស់ខ្លួនលើបណ្ដឹងប្តឹងឲ្យលុបឈ្មោះបុគ្គលដែលគេសង្ស័យថាជាជនជាតិវៀតណាមជាច្រើនអ្នកដែលប្តឹងដោយគណៈបកសង្គ្រោះជាតិសវនាការចាប់តាំងពីចុងខែមករារហូតមកដល់ថ្ងៃនេះក្រុមប្រឹក្សាធម្មនុញ្ញមិនទាន់បានលុបឈ្មោះជនណាម្នាក់នៅឡើយទេខណៈដែលកោជបក្រុមប្រកាសសុពលភាពបញ្ជីឈ្មោះអ្នកបោះឆ្នោតផ្លូវការនៅថ្ងៃទី
បញ្ជីឈ្មោះបោះឆ្នោតនៅថ្ងៃទី12កុម្ភៈខាងមុខនេះມັນបានធ្វើឡើងតាមរយៈការបិទផ្សាយបញ្ជីឈ្មោះជាសាធារណៈនោះទេតែពលរដ្ឋអាចចូលទៅមើលឈ្មោះខ្លួនឯងបាននៅក្នុងគេហទំព័ររបស់កើចបោហើយចំពោះការបិទផ្សាយបញ្ជីឈ្មោះជាសាធារណៈនឹងធ្វើឡើងនៅមុនថ្ងៃបោះឆ្នោតឃុំសង្កាត់មកដល់បើតាមលោកហងពុធាការប្រកាសសុពលភាពបញ្ជីឈ្មោះបោះឆ្នោតនេះគឺជាការបង្ហាញពីចំនួនផ្លូវការនៃអ្នកមានសិទ្ធិបោះឆ្
ដែលមានសមត្ថកិច្ចចុងក្រោយមួយនេះលុបឈ្មោះជនដែលគេសង្ស័យថាជាជនជាតិវៀតណាមជាច្រើនអ្នក តែយ៉ាងណាមិញគិតរហូតមកដល់ថ្ងៃទី9កុម្ភៈនេះនៅមិនទាន់មានជនបរទេសណាម្នាក់ត្រូវបានលុបឈ្មោះចេញពីបញ្ជីឈ្មោះបោះឆ្នោតនៅឡើយទេព្រោះក្រុមប្រឹក្សាធម្មនុញ្ញបានគាំទ្រសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីរក្សាទុកឈ្មោះដែរគណៈបកសង្គ្រោះជាតិចោទថាជាជនបរទេសសរុប 780 ពីអ្នកប្រកាសបង្ជុំតរបស់បកសង្គ្រោះជាតិនៅក្នុងការលុបឈ្មោះជនជាតិបរទេសដែលគេសង្ស័យថាជាជនជាតិវៀតណាមពុំមានឯកសារឬភស្តុតាងលីលាអសដើម្បីឲ្យក្រុមប្រឹក្សាធម្មនុញ្ញអាចបដិសេធសេចក្តីសម្រេចរបស់កោជបបានម្យ៉ាងវិញទៀតតាមការស៊ើបអង្កេតរបស់មន្ត្រីជំនាញនៃក្រុមប្រឹក្សាធម្មនុញ្ញបរិបទដែលរងពាក្យបណ្ដឹងសិទ្ធិបានបំពេញលក្ខខណ្ឌចុះឈ្មោះបោះឆ្នោតបានត្រឹមត្រូវតាមច្បាប់ លើពីនេះទៀតសេចក្តីសម្រេចរបស់កោជបគឺមានមូលដ្ឋានគតិយុត្តត្រឹមត្រូវហើយហេតុផលចុងក្រោយបង្អស់គឺការបញ្ជាក់ធាតុពុតនៃអត្តសញ្ញាណរបស់បុគ្គលណាម្នាក់មិនមែនជាសមត្ថកិច្ចរបស់ក្រុមប្រឹក្សាធម្មនុញ្ញសមញ្ញជាថាកន្លងមកប្រធាននាយកដ្ឋាននីតិកម្មនិងការបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិលោកស្រីមេងសុភារីធ្លាប់បានប្រាប់វិទ្យុបារាំងថាការសម្រេចរក្សាទុកឈ្មោះជនដែលគេសង្ស័យថាជាជនជាតិវៀតណាមក្នុងបញ្ជីឈ
ដែលបានសារភាពថាពួកគេមិនមែនជាខ្មែរបើតាមប្រធានាធិការនីតិកម្មនៃការបោះឆ្នោតរូបនេះអំឡុងចុះឈ្មោះបោះឆ្នោតបកសង្គ្រោះជាតិរកឃើញថាមានជនជាតិវៀតណាមមកចុះឈ្មោះបោះឆ្នោតជិត 5,000 នាក់តែគណៈបកសង្គ្រោះជាតិសម្រាប់ប្តឹងជំទាស់ទៅគណៈឃុំសង្កាត់ត្រឹមតែជាង 3,000 ជំនួបរវាងលោកទេស្រមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិមនុស្សលោកស្រីគ្រីស្ទៀនសិនតំណាងថ្មីអង្គការមូនិធិប្រជាជនអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជានៅឯទីស្តីការក្រសួងការបរទេសបានសំខាន់ពីវឌ្ឍនភាពនិងកិច្ចសហប្រតិបត្តិការរវាងអង្គការ UNFPA ជាមួយនឹងរដ្ឋបាលកម្ពុជាលោកជុំសុនទ្រីអ្នកនាំពាក្យក្រសួងការបរទេសថ្លែងប្រាប់អ្នកសារព័ត៌មានបន្តពីជាប់ជំនួបន
ដែលបានរៀបចំលក្ខណៈខ្ពស់ចំពោះកិច្ចសហប្រមការរបស់អង្គការមូលនិធិប្រជាជនអង្គការសហជីវិតក្នុងការជួយដល់ការអប់រំស្ដីអំពីសុខភាពផ្លូវភេទចំពោះយុវវ័យកម្ពុជាហើយនឹងឯកឧត្តមទេសរំលែកកបាគូបញ្ជាអំពីបញ្ហាដែលកំពុងតែកើតមានឡើងនៅកម្ពុជាគឺបញ្ហាការមានផ្ទៃពោះជំនួសដែលកំពុងតែកើតឡើងនៅកម្ពុជាហើយនឹងបានសម្រេចជូនលោកស្រីអំពីការខិតខំរបស់មន្ត្រីស្ថាប័នពាក់ព័ន្ធនឹងបញ្ហាការពោះពោះជំនួសនេះដើម្បីឲ
ហើយនៅក្នុងនោះដែរយើងឃើញថាមានបញ្ហានេះខ្លះដូចជាបញ្ហាស្របច្បាប់នៅកម្ពុជាដូចជានំបីគ្រប់គ្រងឬបញ្ហានេះហើយពិសេសគឺនំបីទុកស្កាត់មិនឲ្យកុមារកម្ពុជាដែលកើតមកតាមរយៈរឿងបញ្ហាការពុះពោះចំនួននេះខ្លះដូចជាជួយរងគ្រោះ ហើយតាមតក្រមិកបានគុំបញ្ជាអំពីការខិតខំរបស់រដ្ឋាភិបាលកម្ពុជាក្នុងការកាត់បន្ថយអត្រាមរណៈពាក់ព័ន្ធនឹងសុភភរយៈការកន្លងមកនេះពិសេសគឺតាមរយៈការលើកទឹកចិត្តការជំរុញមេដាអតិថិជនឬអតិថិជនសុភភនៅតាមមន្ទីរសុភភមន្ទីរសុខភាពនានាដោយការបង្កើនឡើងនៅភាពងាយស្រួលក្នុងការផ្តល់សេវាទៅតាមមណ្ឌលសុខភាពទាំងអស់នោះ
អគុណញឹមសផលដែលបានរៀបចំប្រសាសន៍លោកជុំសុនទ្រីអំបញ្ញមីនេះដោយឡែករដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសខុនបានស្នើសុំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្កើតទីស្នាក់ការត្រួតពិនិត្យគុណភាពទំនិញនៅតាមព្រំដែនដើម្បីទប់ស្កាត់លំហូរទំនិញគ្មានគុណភាពតាមសេចក្តីប្រកាសលោករដ្ឋមន្ត្រីបានអះអាងថាទីស្នាក់ការត្រួតពិនិត្យគុណភាពទំនិញនៅតាមព្រំដែនបូករួមនឹងការត្រួតពិនិត្យតឹងរ៉ឹងនិងអាចជួយទប់ស្កាត់លំហូរទំ
ដែលត្រូវបានឃុំឃាំងនៅក្នុងតំបន់ដែនថាសັບថ្ងៃនេះទំនិញតាមព្រំដែននៅមិនទាន់ត្រូវបានត្រួតពិនិត្យឲ្យបានតឹងរឹងទេហើយជារឿយៗសមាជិកខ្មែរតែងតែរឹបអូសបានទំនិញខូចគុណភាពរាប់ពាន់គីឡូក្រាមដែលត្រូវបាននាំចូលមកក្នុងទឹកដីកម្ពុជារួចទៅហើយទំនិញខូចគុណភាពទាំងនោះកំពុងតែបង្កគ្រោះថ្នាក់ដល់សុខភាពពលរដ្ឋខ្មែរយ៉ាងធ្ងន់ធ្ងរ ក្រសួងបរិស្ថានមានការពិធីថ្ងៃម្សិលមិញបានសម្រេចបង្កើតគណៈកម្មការចំពោះកិច្ចដើម្បីស្រាវជ្រាវករណីអ្នកកាសែតដែលរងអំពើហិង្សានៅខេត្តរតនគិរីការសម្រេចបង្កើតគណៈកម្មការចំពោះកិច្ចនេះធ្វើឡើងបន្ទាប់ពី តំណាងក្រុមអ្នកសារព័ត៌មានក្នុងស្រុកមកពីអង្គភាពចំនួន6និងអង្គភាពការពារបរិស្ថានមួយរូបកាលពីថ្ងៃទី7ខែកុម្ភៈកន្លងទៅបានអំពាវនាវសូមឲ្យសមាជិកនៃអាជ្ញាធរខេត្តរតនគិរីស៊ើបអង្កេតឲ្យបានហ្មត់ចត់ពាក់ព័ន្ធនឹងក្រុមមនុស្សមួយក្រុមដែលបានប្រើអំពើហិង្សាវាប្រហារទៅលើរថយន្តរបស់ពួកគេខណៈចុះយកព័ត៌មានពាក់ព័ន្ធនឹងបទល្មើសព្រៃឈើក្នុងស្រុកវឿនសៃខេត្តរតនគិរីជុំវិញការបង្កើតសម្រាប់បង្កើតគណៈកម្ម
ហើយយើងសិក្សាឡើងមិនត្រឹមតែម្ដងទេវាតែតែមានរឿងបែបនេះក៏ក្នុងសង្គមផងនៅជាសាធារណជនហើយគឺសូមអញ្ជើញសមាគមព័ត៌មានជំនួយ3ដែលយើងសិក្សាជាសមាគមដែលមានជំនាញវិជ្ជាជាក់លាក់ដូចជាសមាគមរបស់ PCK ជាខេត្តជ័យនេះក៏ឯកសារគមការទីដែលនឹងនឹងសាធារណជនដែលសាកលវិទ្យាល័យនឹងបើចូលរួមនៅក្នុងរកម្មការហ្នឹងយើងត្រូវស្ដាប់ត្រូវស្វែងយល់ការពិតរបស់គ្នាចា៎ឯកឧត្តមចុះតេតងទៅនឹងការបង្កើតគណៈកម្មការចំពោះកិច្ចនេះវាអាចជួយអ្វីបានខ្លះចំពោះក្រមអ្នកសារព័ត៌មានកម្ពុជារបស់យើងចា៎ ថាគំរូត្រូវទេប៉ុន្តែគឺសុខភាពមានក៏មានទូរទស្សន៍មួយសម្រាប់ស្រួលឲ្យចាអនុវត្តនៅសិទ្ធិសេរីភាពស្មមាននឹងបានសំប្រកបគេមិនមានចំណុចណាដែលថាវាជាការខកខានខាងសមត្ថកិច្ចឬក៏មានការខកខានខាងសារព័ត៌មានគឺអាចនឹងរៀបរាប់ជួយដើម្បីធ្វើការណែនាំឲ្យធ្វើការសហការឲ្យយល់ពីការគ្រប់ច្បាប់ដូចគ្នាទៅវិញទៅមក ចាអញ្ចឹងមានន័យថាគណៈកម្មការចំពោះកិច្ចដែលក្រសួងព័ត៌មានសម្រាប់បង្កើតនឹងគឺយើងមានទូនាទីត្រឹមតែធ្វើការសម្របសម្រួលតែប៉ុណ្ណោះចា៎ លោកឈូកបណ្ឌិតអតីតអភិបាលក្រុងបាវិតត្រូវបានដោះលែងឲ្យមានសេរីភាពវិញហើយបន្ទាប់ពីលោកបានអនុវត្តទោសរយៈពេល15ខែជាប់សັບគ្រប់សូមបញ្ជាក់ថាតុលាការកាលពីឆ្នាំ2013បានសម្រេចឲ្យលោកឈូកបណ្ឌិតអតីតអភិបាលក្រុងបាវិតជាប់ពន្ធនាគារមួយឆ្នាំកន្លះពីបទបង្ករបួសស្នាមដោយអចេតនានិងបង្កប់ឲ្យបង់ប្រាក់សំណងជំងឺចិត្ត សំងាកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅប្រទេសថៃក្បែរខាងរដ្ឋាភិបាលថៃបានប្រកាសលើកពេលការបោះឆ្នោតសកលទៅឆ្នាំក្រោយបើតាមរបបសឹកថៃការបោះឆ្នោតដើម្បីស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យនឹងធ្វើឡើងក្នុងរយៈពេលមួយឆ្នាំទៀតបើគិតពីពេលនេះតទៅគោរំលឹកថារដ្ឋាភិបាលថៃធ្លាប់បានអះអាងថានឹងរៀបចំការបោះឆ្នោតជាសកលជាលើកដំបូងនៅឆ្នាំ2007ក្រោយការធ្វើរដ្ឋប្រហារព្យួររបបប្រជាធិបតេយ្យរយៈព
ដោយឡែកនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេនិងស្នើឲ្យមានការពិភាក្សាគ្នារវាងក្រុមខុទ្ទកាឡៃរបស់លោកនិងក្រុមខុទ្ទកាឡៃរបស់លោកប្រធាននាយករដ្ឋអាមេរិកដូណាល់ត្រាំក្រុមខុទ្ទកាឡៃមានដឹកនាំទាំងពីរនិងពិភាក្សាគ្នាស្ដីពីបញ្ហាពាណិជ្ជកម្មរវាងអាមេរិកនិងជប៉ុនបញ្ហាមីក្រូសេដ្ឋកិច្ចក៏ដូចជាបញ្ហាសន្តិសុខសំណើនេះធ្វើឡើងតាមមួយថ្ងៃប៉ុណ្ណោះមុនពេលជំនួបរវាងលោកស
ខាងក្រៅនៃប្រទេសប៉ាហ្វ្រង់ស្វ័រមានបន្ទូលតិទៀនខ្លាំងៗទៅលើរដ្ឋបាលនៃប្រទេសភូមាក្នុងសំណុំរឿងជនជាតិភៀតតិចរ៉ូហីងយ៉ាអ្នកកាន់សាសនាអ៊ីស្លាមរស់ក្នុងទឹកដីភូមាតាមសម្ដេចប៉ាហ្វ្រង់ស្វ័របុរ៉ូហីងយ៉ាត្រូវបានគេធ្វើបាបដោយសារតែពួកនេះប្រាថ្នាចង់រស់នៅតាមទំនៀមទម្លាប់ប្រពៃណីសាសនារបស់ពួកគេប្រតិកម្មរបស់ប្រមុខសង្ឃកាតូលិកនេះបានធ្វើឡើងបន្ទាប់ពីតុលាការក្រុង
ក្នុងរឿងជនជាតិភាគតិចរ៉ូហីនយ៉ាបានធ្វើឡើងនៅបរិយាវត្តិកងប្រទេសអ៊ីតាលីនាឱកាសទិវាបន់ស្រន់ប្រឆាំងនឹងការជួញដូរមនុស្សដែលមានគ្រឹះបរិស័ទចូលរួមជាច្រើនពាន់នាក់ សម្ដេចប៉ាហ្វ្រង់ស័របានលើកឡើងចំចំថាអរិយៈពេលជាច្រើនឆ្នាំកន្លងមកហើយដែលពួករ៉ូហីនយ៉ាត្រូវបានគេធ្វើបាបនិងសម្លាប់ចោលដោយសារតែជនជាតិភាគតិចអ្នកកាន់សាសនាអ៊ីស្លាមមួយនេះប្រាថ្នាចង់រស់នៅជាមួយនឹងវប្បធម៌ប្រពៃណីសាសនារបស់ពួកគេ នេះឱកាសនោះដែរសម្ដេចប៉ាបានអំពាវនាវឲ្យបន់ស្រន់ចំពោះពលរដ្ឋរ៉ូហីនយ៉ាដែលត្រូវបានរដ្ឋអំណាចភូមិបណ្ដឹងចេញពីទឹកដីភូមិមា ទន្ទឹមគ្នានេះប្រមុខសង្ឃកាតូលិកក៏បានលើកទឹកចិត្តរដ្ឋាភិបាលទីក្រុងណៃពីដូឲ្យប្រឹងប្រែងបន្ថែមទៀតក្នុងការព្យាបាលស្នាមរបួសមួយនេះដោយធ្វើយ៉ាងណាអនុញ្ញាតឲ្យពលរដ្ឋរូហីនយ៉ារួចផុតពីការធ្វើទុកបុកម្នេញនិងអាចរស់នៅក្នុងភាពថ្លៃថ្នូររបស់ពួកគេ តាមសម្ដេចប៉ាហ្វ្រង់ស័រគេត្រូវតែកំចាត់ឲ្យខាន់តែបាននៅឧក្រិដ្ឋកម្មដ៏គួរឲ្យអាម៉ាស់និងមិនអាចទទួលយកបានមួយនេះ បន្ទូលរបស់ប្រមុខសង្ឃកាតូលិកពេលនេះបានធ្វើឡើងបន្ទាប់ពីអង្គការសហប្រជាជាតិទៅបានចេញផ្សាយរបាយការណ៍មួយស្ដីពីពលរដ្ឋរូហីនយ៉ាតាមរបាយការណ៍គិតតាំងពីខែតុលាឆ្នាំ2016មកទល់ពេលនេះមានពួករូហីនយ៉ាប្រមាណ60,000-60,000នាក់បានភៀសខ្លួនរត់ទៅជ្រកកោនក្នុងប្រទេសបង់ក្លាដេសនិងមានប្រមាណជា20,000-20,000នាក់ផ្សេងទៀតបានបដូរកន្លែងរស់នៅនៅក្នុងប្រទេសភូមា នៅក្នុងបទសម្ភាសន៍មួយជាមួយជនរងគ្រោះចំនួន200នាក់ធ្វើដោយអង្គការសហប្រជាជាតិជនរងគ្រោះបានព័ត៌មាពីទរណកម្មយ៉ាងសាហាវដែលពួកគេបានទទួលពិសេសស្ត្រីក្មេងចាស់ត្រូវបានគេចាប់រំលោភបុរសត្រូវគេដុតទាំងរស់ហើយទារកនិងកូនក្មេងត្រូវគេចាក់សម្លាប់និងកំបាត់របាយការណ៍របស់អង្គការសហប្រជាជាតិដដែលក៏បានលើកឡើងពីនយោបាយបោះសម្អាតជនជាតិភាគតិចរ៉ូហីនយ៉ានិងឧក្រិដ្ឋកម្មប្រឆាំងរុស្ស៊ីជាតិអ្នកប្រឆាំងនៅរុ
ពីបានចិត្តនិងភាពបដញ្ញារបស់គាត់ប្រយុទ្ធទល់នឹងអំពើពុករលួយដែលបន្តស៊ីរួមប្រទេសគាត់លបីដោយហ៊ានកកកោកកាយជ្រប់សម្បត្តិពួកមន្ត្រីរដ្ឋការណាដែលសុកដំមកសបស្រាយអរប្រជាជនដឹងឮមលហើយបានជាគាត់ខ្លាចជាបុគ្គលដែលគ្រោះថ្នាក់សម្រាប់រដ្ឋអំណាចតាមពិតការកាត់ទួតថ្ងៃ8កុម្ភៈម្សិលមិញគឺជាការសោតឡើងវិញនៃសាលក្រមបែបនេះកាលពីឆ្នាំ2013ដែលបន្ទាប់មកត្រូវបានកប់ដឹងតវ៉ាទៅតុលាការអឺរ៉ុបខា
ตัวเตยปวดตะพง สรุปนึงการสัมภาษณ์นี้របស់តុលាការអឺរ៉ុបតុលាការកម្ពុជារុស្ស៊ីក៏បានបញ្ជាទៅតុលាការទីរួមខេត្តគីរុសនៅចម្ងាយ9 គីឡូម៉ែត្រខាងកើតពីរដ្ឋធានីមូស្គូពីនិតមើលសំណុំរឿងគាត់សារឡើងវិញគឺក្នុងខេត្តនេះឯងដែលកាលពីឆ្នាំ2009គាត់បានធ្វើជាទីប្រឹក្សានៃអភិបាលខេត្តសេរីនិយមគ្នាគ្នាគាត់
ហើយស្រាប់តែជួបចោតក្នុងការកេងបន្លំប្រាក់របស់ក្រុមហ៊ុនរដ្ឋខាងកាត់ឈើអស់ប្រមាណកន្លះលានដុល្លារគ្រាន់តែឮការកាត់ទោសពតសារជាថ្មីលោកណាវ៉ានីបានប្រកាសមិនទទួលស្គាល់សាលក្រមនេះទេគាត់ថាស្របនឹងរដ្ឋធម្មនុញ្ញប្រទេសគាត់មានសិទ្ធិពេញទីខ្លាចជាបេក្ខជនក្នុងការបោះឆ្នោតប្រធានាធិបតីនៅរុស្ស៊ីក្នុងឆ្នាំក្រោយហើយគាត់ពិតជានឹងចូលប្រឡូកមែនប៉ុន្តែបើការជួសទៅនោះនៅតែមានសុពលភាព នោះស្របនឹងច្បាប់រុស្ស៊ីគាត់អាចត្រូវដកសិទ្ធិរហូតដល់10ឆ្នាំមិនអាចជាប់ឆ្នោតអ្វីណាទេការពិខែតុលាឆ្នាំ2017គាត់បានទទួលសម្លេងគ្រប់គ្រងដល់ទៅ21ពីពីរយជាប់ចំណាត់ថ្នាក់ទី2ក្នុងការបោះឆ្នោតឬអភិបាលក្រុងមូស្គូដោយចាញ់តែប៉ៃកភិបដែលចំណិតនឹងមានកម្លាំងលោកណាវ៉ានីសពថ្ងៃអាយុ47ឆ្នាំបន្តស្ថិតនៅជាគូប្រឆាំងយ៉ាងយូរទល់នឹងលោកប្រធានាធិបតីពូទីន ក្នុងរយៈពេល1សប្តាហ៍នេះកងទ័ពអាមេរិកបានសម្លាប់ក្រុមអាល់កៃដាចំនួន11នាក់នៅក្នុងប្រតិបត្តិការពីលើអាកាសក្នុងប្រទេសស៊ីរីមន្ត្រីបញ្ជាការអាមេរិកបានបញ្ជាក់ថាអ្នកដែលស្លាប់នោះគឺជាអ្នកស្និទ្ធនឹងខ្មោចលោកប៊ីនឡាដិនប្រមុខចលនាអាល់កៃដានៅក្នុងនោះក៏មានជនអាប៊ូហានីអាល់ម៉ាស្រីដែលជាអ្នកបង្វឹកក្រុមចលនាអាល់កៃដារាប់ពាន់នាក់ក្នុងជំរំនៅអាហ្វហ្គានីស្ថានក្នុងទសវត្សឆ្នាំ1990និងទស
ដែលបំណុលនេះកើតឡើងនៅក្នុងរបបសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់ចន្លោះឆ្នាំ1970ដល់ឆ្នាំ1975បន្ទុកនៃការសងបំណុលនេះត្រូវធ្លាក់មកលើរដ្ឋបាលកម្ពុជាបច្ចុប្បន្នជាការកត់សម្គាល់មួយរយៈចុងក្រោយនេះ ប្រមុខរដ្ឋបាលកម្ពុជាតែងតែលើកឡើងពីបញ្ហាបំណុលនេះតាមរយៈការរកឃើញទឹកតាំងថ្មីៗដែលថាអាមេរិកឆ្លបបានប្រើក្របបីចង្កោមនិងអាវុធគីមីដែលមានការហាមឃាត់មកលើទឹកដីកម្ពុជាជាហេតុធ្វើឲ្យមានការបន្តតាមគ្នាថាអាមេរិកគួរតែពិចារណាលើការលុបបំណុលដែលកម្ពុជាជំពាក់ដែលកូនបំណុលពីពលរដ្ឋជាបំណុលកខ្វក់ក្នុងសម័យសង្គ្រាមសូមលោកលានអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់ញឹមសុផល ไอ้ส้มอเมริกันกลมเตียลุยขมายฮะอะไรโอ้การเคยมันเติมกอบใบจะเก่าไหมอาวุธกีมีเนี่ยอะไรนี่อะไรนะอะพอเลือกอะนั่งเอาจะเละเคลือจู่อ่ะสักชื่ออะไรนี่อเมริกันเฮ้ยอเมริกันประเทศเนี่ยตะไนโดนาดรามอยยังไม่ตื้อไวเตียลุยเนี่ยไวเยอะเฮ้ยเตียลุยเยอะเนี่ยเมื่อบรรจุลากอะไรนึงอะไรนั่งเรียนจอลนาไปเชียร์พวกรถ ชรอนกันเลยบ้านกอมตรอเอาลูกผมรอดสังคมตาปะนโยบายเนี่ยในกัมพูชีก็กอมตรอเอาลูกผมรอดเลยแต่ปะประชันคือเชื่อเจ้าท้ามันเตรียมเตี๋ยได้โปรกอดนังคลายโปรโกนใจอเมริกปนเลยกอดเดียลกอดเดียลโดนาสามแต่เชื่อมรู้ปลายกาอะไรเนาะกระโปรงดำเวยเนี่ยอะไรอำนาจรบหรอดประเทศเนี่ยจะไป ต่อจะบ่อยอำนาจจะลากาจะบ่อยปีนี้นั่งนานาคิดแบบคือจิการทลายในจองสันตระกถาบรรลุนิยุรอดมนตรีหุ่นแสนขนองออกก้าในพิธีบนบรรจุคันเซม้ากาปีมาสัลมันในวัดเปรตปลาเรจิตินีพนมเป็งตามระยะการเลือกลางมาดองหามาดองอิดระบบประมุขรัฐบาลกัมพูชีโดยเชนเพื่อเอาเนี่ยตามดานกาวิวัตสังคมกัมพูชีโยเคยหนึ่งเลือกเชียสมโนธาตาอเมริกกูลบบมนลกัมพูชีดาวิระเบียบนะหรือกอมันตรลุก ลูกซอนจีนิยุปฏิบัติสมปองกระเนียดเพียบสังคมกัมพูชีเชี่ยต่างๆเมื่อสมรับการจอจาจำเลี้ยเจ้ายังสุดท้ายเป็นคราวเวลาเราสมัยนี้ฮะช่วงก้าวอาชัยพอตาอ่อนน้องอาชีจำเลยอ่อนได้เป็นแบบปฏิจอมผมนอนเลยครับเป็นเตรียมนั่งเยอะเต่าตัวเล็กติดติดดาวโอเคช่วยยืนมือเคยจะจอมอันตรายจิต ตอนนี้ก็จะไหลเมื่อไหร่รอได้ที่วิจิการวิวัฒน์ไม่ได้ทุบโลกให้เราในแถวทางการเจ็ดกูปียุติพ่อทอมเชียดนะอย่างจริงการเจ็ดกูปียุติพ่อเราทับน้องเรียนเชียร์มนุษย์เชียดเท่าตัวบานจังจังรักบาปเลยเหมือนใจนี่ฮานาจับพ่อมเชียดนั่งเรียนผมไปหยุดแถมไปวิศวะเอาเมนูแจกตนาเรียนมนุษย์ของเราต้องเรียนเป็นแบบน้องเคลียร์ผมไม่น้องเคลียร์ตัวเราเปล่าออกเราดีกว่าองค์การจุนปิกากองปิจีอ่างทาเมียนจุนปิกามวยจำนวนได้ตัวร้องดาวิซาส่งเตรียมอเมริกาปีอัติตะ
ប្រធានអង្គការជនពិការកម្ពុជាលើកឡើងថាអាមេរិកគួរតែលុបបំណុលដែលកម្ពុជាជំពាក់ហើយបង្វែរទៅអភិវឌ្ឍជនពិការ អង្គការជំនួយការកំត្រួតសមនិការលោកបំណុលដែរដោយសារប្រសិនបើយើងមើលអំពីលទ្ធភាពជាក់ស្ដែងរបស់បងប្អូនប្រទេសកម្ពុជាយើងនៅបច្ចុប្បន្នយើងជាប្រទេសមួយដែរកំពុងអភិវឌ្ឍហើយមានថាជាប្រទេសមួយក្រីក្រនៅឡើយទេអញ្ចឹងតើតើនឹងបញ្ហាសង្គ្រាមនេះយើងអាចរកដំណោះស្រាយឬក៏លទ្ធផលបញ្ហាសង្គ្រាមវាកើតឡើងដោយសារតែមហាអំណាចមួយទៀមទាការគ្រប់គ្រងឬក៏ដាក់អាណានិគមមកលើ ទេតូចតាចដូចជាកម្មជាយើងកម្មការប៉ុណ្ណឹងខ្ញុំគិតថាវាច្រើនមិនតែសម្រាប់ប្រទេសមហាអំណាចវាតិចមែនទេហើយបើយើងគិតអំពីការសងជំងឺចិត្តទៅលើប្រជាពលរដ្ឋដែលធ្លាក់ខ្លួនពីការឬមួយក៏គ្រប់ដំណរដែលនៅសេសសល់ហើយវាធ្វើឲ្យប៉ះពាល់ដល់ជីវិតរបស់មនុស្សសត្វផងនោះខ្ញុំគិតថាវាមិនវាមិនចម្លែកទេហើយអាមេរិកគួរតែពិចារណាដែរតែក្នុងពិចារណាក្នុងលក្ខខណ្ឌមួយតែរដ្ឋាភិបាលអាចធ្វើជាបាន ហើយបងប្អូនបំណុលទៅជាការអភិវឌ្ឍទៅលើបងប្អូនជនពិការវិញខ្ញុំគិតថាវាជាការប្រសើរជាមួយគ្នានេះលោកបណ្ឌិតសុកទូចអនុប្រធានរដ្ឋបណ្ឌិតសភាកម្ពុជានិងជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយពន្យល់បញ្ហាបំណុលអាមេរិកនេះជាលោកចៅវាអាចទុកចៅទេព្រោះគាត់តែបងប្អូនបំណុលនឹងឲ្យទៅជាបំណុលនោះស្ទើរវិញឬក៏ឧទាហរណ៍ដូចជាបញ្ហាទំនុកទឹកបញ្ហាបលាយទឹក ជាការពិតលោកផៃស៊ីផានរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានលើកឡើងថាការបងវ៉ែបំណុលទៅជាការបោះសម្អាតការសំណល់សង្គ្រាមនិងយុទ្ធភណ្ឌមិនទាន់ផ្ទុះជាសកម្មភាពប្រកបដោយមនុស្សធម៌សម្រាប់កម្ពុជា ដោយឡែកលោកសនជ័យមើលឃើញថាការទាមទារលុបបំណុលអាមេរិកគឺជាការបំពងសម្លេងធ្វើឲ្យមតិសាធារណៈយល់ផ្លូវមិនល្អពីអាមេរិក តាមពិតបំណុលអាមេរិកនេះគ្រាន់តែជាអ្វីមួយដែលគេយកមកអនុវត្តនៅក្នុងច្បាប់សង្គ្រាមណាហើយបទេសណាដែលពាក់ព័ន្ធមួយសង្គ្រាមអាមេរិកហ្នឹងហើយដែលប្រើប្រាស់វត្ថុឧបករណ៍មកគេហ្នឹងត្រូវតែសងវណ្ណលទៅគេវិញបើយើងមើលរូបគេបំណុលហ្នឹងវាហ្នឹងវាហៀងដូចជាធំដុំបន្តិចណាអាពាក់មកមិនជាប្រមាណ 500 លានអីតាមហ្នឹងហើយថាទៀនទៀនលុបចោលអីខ្ញុំថាហ្នឹងគ្រាន់តែជាសារខ្លះធ្វើឲ្យសមាជិកជនកម្មាធិការយកច្រឡំទេយកច្រឡំមិនអីទៅណាអាមេរិកហ្នឹងជាអក្រក់ណាមានវិទ្យាបំណុលហើយ សុំសម័យសងកម្មាធិការជាតិទេក្រយ៉ាងណាតែវាមានលក្ខខណ្ឌនៅក្នុងតេតនការគ្រប់គ្រងរដ្ឋតេតនឹងការតាមទៅលើអន្តរជាតិទៅលើបរទេសណាមានចំណុចមួយចំនួនដែលជាការចាប់អារម្មណ៍របស់លោកបណ្ឌិតសុកទូចថាសហរដ្ឋអាមេរិកគួរតែគិតពិចារណាដែរចំពោះការជួសជុលដល់កម្ពុជាបន្ទាប់ពីសង្គ្រាម មានចំណុចបួនសំខាន់ទីមួយអាមេរិកប្រើអាវុធគីមីដែលរួយឲ្យជួសស្លឹកឈើហើយទីពីរគឺប្រើប្របាច់ចង្កោមគឺប្របាច់បំពីទីបីគឺគាត់ធ្វើសង្គ្រាមមិនបានប្រកាសទេហើយចំណុចចុងក្រោយហ្នឹងគឺយើងឃើញថាអាមេរិកគាត់ជួយលុយទាំងអស់លុយគឺចូលទៅក្នុងវិស័យកងទ័ពច្រើនជាង តាមតែនៅក្នុងគម្រោងថាវានៅក្នុងវិស័យសេដ្ឋកិច្ចប៉ុន្តែទ្វីបវិញវាប្រើប្រាស់នៅក្នុងវិស័យកងទ័ពអញ្ចឹងទេអ្វីដែលជាផ្កាងហ្នឹងវាសាកសមល្មមដែលសារអាមេរិកបានសិក្សាឡើងវិញហើយបង្វែរជំនួយដែលបានពីឆ្នាំ1970ដល់75ហ្នឹងគួរតែឲ្យទៅជាចំនួនមួយស្ថាប័នអាចជាខាងតាមហ្នឹងបាទ លោកងិនសារ័តបន្ថែមលើចំណុចនេះក៏ប៉ុន្តែលោកសំដៅទៅដល់ផលប្រយោជន៍ជនពិការដោយអះអាងដដែលថាជនពិការមួយចំនួនជាអ្នករងគ្រោះដោយសារសង្គ្រាម
ហើយបងប្អូនជនពិការយើងអាចនិយាយថានៅពេលបច្ចុប្បន្ននេះគាត់រួមនៅក្រមបន្ទាប់ពីពេលក្រអញ្ចឹងប្រសិនបើអាមេរិកអាចយកថវិកានឹងបីជួយដល់អង្គការតំណាងជនពិការឬក៏ជួយដល់បងប្អូនជនពិការដើម្បីកសាងសេដ្ឋកិច្ចបកគេដើម្បីលើកកម្ពស់សិទ្ធិបកគេឲ្យដល់អាមេរិកទីទៀតទៅបានចូលរួមឆានយោបាយបានចូលរួមឆានវប្បធម៌សេដ្ឋកិច្ចសង្គមកិច្ចខ្ញុំជឿថានេះជារឿងមួយល្អសម្រាប់ប្រទេសដែលជាគំរូដល់ប្រទេសជប៉ុនឬដល់ប្រ
tiêm tia vì ai khai thác diplomacy lobby đại diện cả các châu phần châu được không phải cả tốt thôi rằng ná ao dương miền tây nam tỉnh long an tại là o chung môi khang kê nắng tầm bay nghi xuân cùng cả tọa đồ vì vua sông bay tây rusi như trực tại rusi chiêng buôn rồi liên khi đã mà quan hiên và tại ở xa tại rusi khách là không club tại paris khi bàn cắt phần thoi nơi so tại chiêng buôn rồi liên thì ai rusi có chui được không vì sang qua một chút sập buôn đó sang qua một rồi cái sập bay đài chẳng là chất sập buôn đó cái bay ní có chia tới cả thì chết với nhau thấy ai cả vòng vai cái cá nắng từ một to rồi được thì chẳng còn tái thì mình học sĩ thì tất chiên nghề tất chiên chân tất chiên ảm với cái thứ sau mình sẽ cắm lưu lưu ở tất cả các chiên năng vàng lúc mình đặt sắp tốt bằng thầy không dù thà tiêm tía ở tầm là cá tốt rồi viên xa rõ ảm với nâng cảm phụ chiên thì sẽ dùng cái thà lúc đó nói tâm đại quan là một sự thiên tập ấy thì mấy nâng cua tại bác tục bó bảo vật xa xâm rạp cảm phụ chiên của đôi Việt Nam là những đại chiên tập tế ấn đu chân bà răng nâng đại phóp để rộng cụ này sân kriêm lực tí bì và tọc bì bà răng máu cứ ảm bệnh nâng tay một đoàn bà chứ mỗi khi này lục phai xì phàn bằng chạy thà cả tiềm tía ai lục bầm nol rộ bọc công bệnh chía mần mèn khnông cổ đai nà dô bái ở vầy tì tâm mùi chân bà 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 chân ដល់មកតែជាចប់អភិវឌ្ឍសាស្ត្របកកម្ពុជាដល់មកគាត់តាមសំខាន់តែយ៉ាងខ្លះទៅជាតែអភិវឌ្ឍកម្ពុជានឹងមានប្រទេសមួយចំនួនអត់ទៅហើយជាមិនមែនការប្រើប្រាស់ជាតិទីពីបកសនជាតិដែលជួបហើយនឹងគេនិយាយបាត់ចឹងទេកម្ពុជាទីពីការទទួលបានអំដល់ហ្នឹងគឺគេដែរគុណធម៌ហើយជំនួយស្ថលក៏ជាបានដូចកាន់ទីលោកសនជ័យត្រេកអរដែរប្រសិនបើអាមេរិកព្រមលោកបំណុលកម្ពុជា តែបើមិនលុកលោកក៏មើលឃើញថាអាមេរិកនៅតែបន្តជួយដល់វិស័យអភិវឌ្ឍកម្ពុជាមួយចំនួនគេមិនលុកមិនដែលគេនៅតែជួយតាមទីនេះវិធីនោះវិស័យនេះវិស័យនោះវិស័យសុខាភិបាលវិស័យកសិកម្មវិស័យអភិបាលកិច្ចសហប្រជាជាតិអាមេរិកវិនសិនមិញនេះបានUSA នេះបានប្រកាសគម្រោងទៅប្រាក់ជាង10 លៀនដុល្លារហើយជា13លៀនដុល្លារជាងនេះខ្ញុំជួយដល់កម្មវិធីលើវិស័យសហគមន៍ក្នុងការពង្រឹងការពង្រឹងសមត្ថភាពវាជាលក្ខខណ្ឌមួយនៃប្រទេសអាមេរិកនឹងដែលគេចង់ឲ្យរត់ដែលទីដៃគូនេះលើកតម្កើងនៅអាបាល់តែលើកតម្កើងនៅស្រីទៀតជាប្រទេសណាកម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជា សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាតាមបៃបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុតឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទេសនាព្រឹត្តិការណ៍កម្ពុជាដើមឆ្នាំ2017នេះរដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាបានសម្រេចចាត់វិធានការលើអុកញ៉ាក្រាក់ៗយ៉ាងហោចណាស់2រូបដែលជាប់ពាក់ព័ន្ធក្នុងសំណុំរឿងវិបត្តិដីធ្លីជាមួយនឹងប្រជាពលរដ្ឋអ្នកតាមដានព្រឹត្តិការណ៍សង្គមមើលឃើញថាចំណាត់ការនេះធ្វើឡើងដើម្បីស្ដារប្រជាប្រិយភាពរបស់គណៈបកកាន់អំណាចប្រឈមនឹងការបោះឆ្នោតដែលខិតជិតចូលមកដល់សូមបញ្ជាក់ស្ដាប់បទវិភាគរបស់នាងខ្ញុំអឹមរាជនាឆ្នាំ2017ទើបតែបើកឆាកបានមិនដល់2ខែផងមានអុកញ៉ាយ៉ាងហោចណាស់2រូបដែលត្រូវបានរដ្ឋាភិបាលកម្ពុជាចាត់ការដោយសារតែបញ្ហាជាប់ពាក់ព័ន្ធក្នុងសំណុំរឿងវិបត្តិដីធ្លីជាមួយប្រជាពលរដ្ឋទី1គឺលោកអុកញ៉ាឡៅហួរនិងទី2គឺលោកស្រីអុកញ៉ាសុយសុផានដំបូងនិយាយពីលោកឡៅហួរដែលមានងារជាអុកញ៉ានិងជាតំណាងរាស្ត្របណ្ឌិតដំបងកូតាគណៈបកកណ្ដាលអំណាចកាលពីខែមករារដ្ឋាភិបាល
ប្រជាពលរដ្ឋនៅក្នុងខេត្តកណ្ដាលបានចុះហត្ថលេខាជាមួយនឹងសហគមន៍ប្រជាពលរដ្ឋនៅក្នុងខេត្តកណ្ដាលបានសម្រេចដកហូតដីពីលោកអុកញ៉ាឡុកហួរចំនួនជិត 3000 ហិកតានៅស្រុកគៀនស្វាយនិងស្រុកស្អាងខេត្តកណ្ដាលឲ្យទៅប្រជាពលរដ្ឋវិញ បតាមការអាងរបស់ក្រសួងដែនដីផ្ទៃដីនៅចំណុចនោះគឺជាដីបឹងរបស់រដ្ឋដែលប្រជាជនធ្លាប់រស់នៅអាស្រ័យផលប៉ុន្តែចាប់តាំងពីឆ្នាំ2006លោកអុកញ៉ាឡុកហួរបានចេញមុខអះអាងថាជាកម្មសិទ្ធិរបស់ខ្លួនបង្កើតបានជាទំនាស់រ៉ាំរ៉ៃមកទល់សព្វថ្ងៃមិនត្រឹមតែដកហូតផ្ទៃដីដោយលើកឡើងប៉ុណ្ណោះទេរដ្ឋាភិបាលបានសម្រេចនិរាគរបានសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុចំនួន 29 បានហើយថែមទាំងបានដាក់ឈ្មោះ លោកឡាវហួរចូលទៅក្នុងបញ្ជីខ្មៅផងដែរចេញពីសំណុំរឿងលោកឡាវហួរចូលដល់សំណុំរឿងលោកស្រីអុកញ៉ាសុយសុផានរដ្ឋាភិបាលនៅដើមខែកុម្ភៈនេះបានសម្រេចប្រគល់អំណាចឲ្យទៅក្រសួងដែនដីក៏ហៅលោកស្រីសុយសុផានប្រធានក្រុមហ៊ុនផានអ៊ីម៉ិចឲ្យចូលខ្លួនទៅដោះស្រាយចំនួនដីធ្លីជាមួយប្រជាពលរដ្ឋចំនួនជាង 500 ឬផ្ទៃដីដែលមិនទាន់ដោះស្រាយផងដែរដើម្បីជៀសវាងធ្វើឲ្យវិវាទកាន់តែរីករាលដាលថែមទៀតចំណាត់ការរបស់រដ្ឋាភិបាលលើអុកញ៉ាក្រាក់ៗដែលជាសមាជិកគណៈបកប្រជាជនកម្ពុជានៅពេលនេះត្រូវបានគេមើលឃើញថាធ្វើឡើងដើម្បីស្ដារប្រជាប្រិយភាពរបស់គណៈបកប្រឈមនឹងការបោះឆ្នោតដែលកាន់តែខិតជិតចូលមកដល់មែនតើនេះមិនមែនជារឿងថ្មីទេ បន្ទាប់ពីធ្លាក់អាសនៈពីកៅសិបមកនៅត្រឹមហកសិបប្រាំបីនៅក្នុងការបោះឆ្នោតឆ្នាំ2013គណៈបកប្រជាជនកម្ពុជាបានចេញមុខទទួលស្គាល់អំពីចំណុចខ្វះខាតរបស់ខ្លួននិងថែមទាំងបានជំរុញឲ្យមន្ត្រីរបស់ខ្លួនឆ្លុះកញ្ចក់ដុសក្អែលសម្អាតខ្លួនថែមទៀត កំណែទម្រង់ការងារនិងស្ថាប័នរដ្ឋមួយចំនួនត្រូវបានធ្វើឡើងជាបន្តបន្ទាប់ហើយមន្ត្រីមួយចំនួនដែលប្រើប្រាស់អំណាច ប្រព្រឹត្តតាមអំពើចិត្តខុសនឹងច្បាប់ក៏ត្រូវបានចាប់ខ្លួនយកទៅប្រន់ទាទោសផងដែរដើម្បីការពារប្រជាប្រិយភាពរបស់ខ្លួនគណៈបកកាន់អំណាចហាក់ដូចជាមិនញញើតនិងចាត់វិធានការព្រមទាំងដាក់ទោសទណ្ឌលើមន្ត្រីរបស់ខ្លួនដែលប្រព្រឹត្តខុសច្បាប់ឡើយការសម្រេចចិត្តរបស់គណៈបកកាន់អំណាចដូច្នេះត្រូវបានអ្នកវិភាគនយោបាយផ្ដល់តម្លៃថាអាចរួមចំណែកស្ដារប្រជាប្រិយភាពរបស់គណៈបកនេះបានខ្លះនៅលើឆាកនយោបាយក្នុងនោះគណៈបក
ងការអនុវត្តគោលនយោបាយកំណែទម្រង់ស៊ីជម្រៅដោយតែបានសន្យាគោលការណ៍ច្បាប់ដាច់ខាតត្រូវតែគ្របដណ្ដប់លើមនុស្សចេតនាហើយមន្ត្រីប្រព្រឹត្តខុសច្បាប់ត្រូវតែដកក្រវ៉ាត់ចោលដោយផ្ដល់ឱកាសឲ្យមន្ត្រីដែលមានសមត្ថភាពជាការពិតចំណាត់ការលើអ្នកប្រព្រឹត្តខុសឬក៏បង្កបញ្ហាមានសារៈសំខាន់ណាស់ប៉ុន្តែវាមិនទាន់គ្រប់គ្រាន់ដើម្បីធានានៅជ័យជំនះផ្ដាច់មុខនៅក្នុងការបោះឆ្នោតនាពេលខាងមុខទេបើតាមអ្នកវិភាគមានការងារច្រើនណាស់ដែលរដ្ឋបាលកម្ពុជាដឹកនាំដោយគណបកប្រជាជនត្រូវធ្វើឲ្យបានបើចង់តាក់ទាញយកការគ្រប់គ្រងពីប្រជាពលរដ្ឋបន្ថែមទៀតការងារនោះត្រូវចាប់ផ្ដើមពីមន្ត្រីថ្នាក់លើដែលត្រូវតែធ្វើជាគំរូល្អដល់មន្ត្រីថ្នាក់ក្រោមដើម្បីឲ្យមានការកែប្រែឥរិយាបថក្នុងការបំពេញការងារប្រកបដោយការទទួលខុសត្រូវមានភាពស្អាតស្អំនិងដំកល់ផលប្រយោជន៍ជាតិធំជាងផលប្រយោជន៍ផ្ទាល់ខ្លួននិងផលប្រយោជន៍បកទន្ទឹមគ្នានេះការលុបបំបាត់អំពើពុករលួយត្រូវធ្វើគ្រប់កម្រិតតាំងពីថ្នាក់លើដល់ថ្នាក់ក្រោមការដាក់ទណ្ឌកម្មចំពោះការប្រព្រឹត្តអំពើពុករលួយនេះទាមទារឲ្យដល់ស្របគ្នាទៅនឹងការផ្តល់រង្វាន់ដល់មន្ត្រីរាជការមន្ត្រីរាជការដែលល្អត្រូវតែទទួលបានការលើកទឹកចិត្តនិងការបង្កើនប្រាក់ខែហើយជាមួយគ្នានេះគណបកប្រជាជនកម្ពុជាចាំបាច់ត្រូវតែអប់រំមន្ត្រីថ្នាក់ក្រោមរបស់ខ្លួនឲ្យបានមឹងម៉ាត់ជាទីបំផុតធ្វើយ៉ាងណាឲ្យពួកគេបម្រើប្រជាជនឲ្យបានត្រឹមត្រូវទាំងនេះគឺជាវិញ្ញាសាសាកល្បងសម្រាប់គណបកកាន់អំណាចដើម្បីជួយស្ដារមុខមាត់និងប្រជាប្រិយភាពសម្រាប់ការបោះឆ្នោតនាពេលខាងមុខយ៉ាងណាក៏ដោយការអនុវត្តតែងតែពិបាកជាងទ្រឹស្ដីក្នុងបរិបទបែបនេះមានតែឆន្ទៈពិតប្រាកដទេទើបអាចជួយឲ្យគណៈបកកាន់អំណាចសម្រាប់ការងារទាំងនេះបានប្រសិនបើអនុវត្តបានគណៈបកកាន់អំណាចនឹងអាចមានទឹកមាត់ប្រៃជាងមុនបន្តិចដើម្បីឃោសនារកសម្លេងឆ្នោតនាពេលខាងមុខទស្សនៈព្រឹត្តិការណ៍ពិភពលោកឆ្ន
ឆ្នាំ2006ឆ្នាំដែលមានជនរងគ្រោះស៊ីវិលអាហ្វហ្គានីស្ថានកើនឡើងខ្ពស់បំផុតកាត់ចាប់តាំងពីឆ្នាំ2009មកភារវកម្មមួយហើយមួយទៀតមិនថានៅតំបន់ជីក្រុងឬកណ្ដាលរដ្ឋធានីទេរបបក្រុងកាប៊ូលកំពុងរងការគំរាមកំហែងខ្លាំងឡើងៗជាងពេលណាណាទាំងអស់ពីសំណាក់ពួកអ៊ីស្លាមជ្រុលនិយមជួបប្រសិនបើអាមេរិករបស់លោកដូណាល់ត្រាំស្រាប់តែសម្រេចបិទបញ្ចប់ជំនួយយោធាទីនោះតើរដ្ឋាភិបាលអាហ្វហ្គានីស្ថានពិតជាត
Afghanistan là bọn mình trong cõi nơi ta mình này đọt lại khi mình ở với cuối phải tế. Cả sạc xa tì trong cõi tức bằng hàn chia xa thiết nạ cả tì bằng mạng ngày này. Bạn liên tạo đàn ông bì sử thân hợp hiệp xâm tế sốc đọt đơn đạp thun bằng phót. Xâm rạp ảnh ạ cốt, bà sân bà phụ tà lì bóng vươn một căn ông nại vinh. Tì mùi chìa rô bài cả rô bò rạp thắp bì bàl Amerik. Amerik bàn xâm qua khơi nhìn cả bạc bóng cầm lăng tế hiện Afghanistan. Chẳng khăn nơi chân nằm bì bọn đọc bà mùi bà phép ตีเหียนนังโปรลิจิตปรัมปีปอนเนี่ยบันสลับโปรคือสมานนังกำนานซ้ำสปรัมพิรอยขนมยาเปียตายมวยชนำปนนอกระตาบัดบองนี้บ้านมินเจียงจุบัตถาปุตตาลีบองนังปุอังการอดอิสลามได้เติบเต้นนังหมกโชจื้อนุเปียคังการประเทศมินกำลังคลังนังมินจิวัตรึงมอมจินหนึ่งรึงมอมลมอมแต่หนึ่งอ้ายทัวอ้ายตีเหียนอัฟกานิสถานได้บารอดจิเพลกาเมียนลางดอเตอร์ประมาณจึงใบแสนเนี่ยบองแปะบองปอนนังอุปถัมได้อเมริกบัตตะจัด เลือกแรงแต่ปู่อวัตเมียนนังปู่อิสลามชุรนิยมได้บรรลอมคล้วนจีโจช่วยตีเหียนตายปนนอทางโปลิวิงก็มันประสาการที่สัปดาห์มนต์โปลิประมัยเนี่ยเติร์บานโปลิคเนียไอสำหรับปีพุทธจุนุเติร์บานปู่ตาลีบองติงกบาร์บงวัลบานไอกระสาตีปีได้กู้ไอปลุยบารัมแทนเบียนุคือบาตามองกาสะประจีเกียร์ชนำปีปอนดับประมวยจีชนำมรณะคลังบมพอดสำหรับประจีเปอร์รับซีวิลอัฟกานิสถานได้มีจำนวนจุนรงครัวบุญปอนปรามรอยเนี่ยสลับ หนึ่งรบวัวปรำใบปอนเนี่ยจีจำนวนดอจรามมพอดมันทลอมีนเต็ดกระจับตั้งปิชนำปีปอนประมวลเมืองนี่ก็เจรตาพอลในการประโยชน์ดอหังซาได้ปนมคณิจิปิเซนในตะมอนเพียทางบงประเทศก็ปันไตขมิ้นแคดนามวยในอัฟกานิสถานบานสอบสงัดอัดอำเภอหังซาหนุ่ลอยนิริยาเปียประมาณจงกรายนี้สถานเพียประโยชน์ประชังหนึ่งคณิบ้านมันถอยหรือบุญมันเต็มแมนปีพรุ่มมันแมนได้สามีนตำหนักสลายไว้เต แต่ดาวแฮตไปอากาศเสถียรมันอำนายพอลเจียรถได้ตระเจียมีนเทียตะเกาะพองเลยเปลี่ยนเลยปการิกหนึ่งในกระได้บันเต็งหมกหวิงกาเวประหารบกปวดตาลีบองหมกเลยรับทับปีบาลหนึ่งมิสตุลางหวิงเจียเจียมันคันแต่อย่างนั้นก็ได้ก็รับทับปีบาลอัฟกานิสถานบ้านตัวตู้จมหนุยจะได้จงได้จงเชื่อมปีอเมริกอาตุบตัวจวบจีเน ตาลีบองมันอาจปรับรัฐบาลกับบูตบานโดยเงี้ยงเงี้ยขนมเปรย์ใครใครหนีเต๋ออเมริกขมิ้นกำลังสันทัดสันทบช่วยอัฟกานิสถานโดยเป็นมวลแมนแต่กบาลเรศาตีเหียนเชียงประบายปอนเนี่ยครอนช่วยบังวัดมหัดบังแปะบังปอนหนึ่งจีจุนตัวตรงแต่เหียนอัฟกานิสถานเอาประชมหนึ่งปุตตาลีบองหนึ่งปุอิสลามจุลยมเซนเซนเตียดโดยจีบานช่วยดอกปอร์มิ้นตามดานรูปเพียบกายระนอบรอจียุนฮอดรอนหรือกกาบีประหาตามเพลออากาศ เจ้ามากำลังหลอดติดตัวนี่แต่หลอดเจงเวงแจงสรองเตียนแต่โลกโดนาทรัมบานอาอ้างประธานาธิบดีอัฟกานิสถานท่านหนึ่งความโตรประเทศนี้เป็นมวยอันหนักโลกแต่มาดองก็ปันแต่นูนาอาถาตร์บ้าประธานาธิบดีนี้ทรัพย์สันได้เอาเกี่ยงคืนท้าโลกก็อายกระลาเปียบานอย่างอ๋อจะรู้จะหายหนุ่มประสันบ้าโดยเช่นแมนอัฟกานิสถานอาจหนึ่งเวิร์ตโรคสถานการณ์โดยการปีเจียง ปีตุสวัตกันหลังมนโผล่คือในชั้นมือป้อมประมุ่นร้อยแปดสิบประมุ่นโยธีกระหอบสวีตบานดอกลวนเจงบันตอปีปราเจย์มันไอโรคสันติเพียบไออัฟกานิสถานบานใบชั้นกลายหมกเตี้ยรัฐบาลกุมนี้บานได้ดับบันตบได้มูสกูกอดทะเลอัฟกานิสถานเกาะบานทะเลขนมกันดับได้ปุตตาลีบองเกาะปันไตซีนาริโอนี้ตุ่มน้องจีนน้ำมันอาจเตอร์รวยเต๋อปีปลัวบับพอดปีอเมริกเตอร์อัฟกานิสถานตุ่มน้องจีไอเวิร์ลเตอร์เปิงเปะเลอรูซีบานจีทมัย รัสเซียได้ปรังเจงมุกเจงหมดคลั่งขนมสำนอมเรื่องอันตรายเจ็บเซมเซงโดยอย่างเรื่องซีรีส์เจดามละก็กงปุ้งแต่นำบางไฮมุกจังรัสเซียดิบัตไออัฟกานิสถานเตียนมุสกูนั่งตัวเรียบจ้องสนับสนุนอันตรายเจสได้อัมพีอัฟกานิสถานและแพร่กระจายกลุ่มแพร่ข่าวมุกนี้ได้บันก็หันเจอยุโรปสหรัฐเฮาอีบรรดาประเทศในขนมดอมบอนโดยเชียร์รัสเซียขลุ่นไออัฟกานิสถานปากีสถานจันอิรังหนึ่งอันเดียไฮตาลีบองก็ตุ่มน้องจีนึงเทือกบันรัสเซียจ้องอันเจออ้อยมุกโจรวมจะเจคเนียได้
Sergey Lavrov, Promokaturusi, Nasan Kumta, Amrejabolo, Donald Trump, Ni Tong Ching Ratabal Moon, Nung Ni Nuam Chuk Jay, our Afghanistan. Chang Squaw Panyar about people look at Kantechba, Sadabishuk Barang, AFE. ទស្សនៈសារព័ត៌មានមេទីទស្សនៈសារព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃប្រហ័សនេះជាការទទួលខុសត្រូវរបស់អេងគីមហុងសូមអញ្ជើញស្ដាប់ដោយតទៅកាសែតភ្នំពេញប៉ុកខ្មែរថាមនិងខេមរៈមូឌីដេលីបានប្រជែងគ្នាចុបផ្សាយករណីរឿងលោកអមសំអាត នៅក្រុមមុខរបស់កសែតខ្មែរថាមនិងភ្នំពេញប៉ុបបានដាក់រូបភាពលោកអមសំអាតដែលចូលនិងដែលចេញពីតុលាការភ្នំពេញប៉ុបថាលោកអមសំអាតត្រូវបានតុលាការចោទសួរក្នុងនាមជាជនសង្ស័យកសែតបន្តថាប្រធានក្រុមបច្ចេកទេសស៊ើបអង្កេតអង្គការសិទ្ធិមនុស្សលីកាដូដែលត្រូវបានក្រុមសន្តិសុខខណ្ឌភ្នំពេញវាយខណៈដែលលោកចោទទៅសង្កេតការណ៍នៅក្នុងទីវាលសិលំនៅឋានកាលពីថ្ងៃទី16ឆ្នាំ2006ត្រូវបានប្រតិញ្ញាសារដំបូងរាជធានីភ្នំពេញចោទសួរក្
ដោយសារតែមានការបញ្ជាក់ថាលោកអំសំអាតនឹងនេះកាសែតខេមរៀដេលីបានបន្តពីក្រោយភ្នំពេញប៉ោះដោយចាត់ទុកលោកអំសំអាតនិងលោកច័ន្ទពុទ្ធិស័កជាមន្ត្រីសិទ្ធិមនុស្សដ៏សំខាន់ដែលត្រូវបានក្រុមសន្តិសុខវិដំការពីអំឡុងជួបជុំគ្នាមួយកាលពីឆ្នាំមុនហើយលោកទាំងពីរបានសម្ដែងការហួចចិត្តតាមរយៈខេមរៀដេលីថាតុលាការគួរតែកោះហៅក្រុមសន្តិសុខមកឆ្លើយបំភ្លឺក្នុងនាមជាជនសង្ស័យទៅវិញដែលមិនមែនជាពួកគាត់ឡើយ តែយ៉ាងណាមិញតាមរយៈកាសែតខ្មែរថាលោកអំសំអាតនិងលោកច័ន្ទពុទ្ធិស័កតំណាងសហគមន៍បង្កក់ស្នើឲ្យតុលាការស្វែងរកជនល្មើសដែលបានវាយពួកគាត់រវល់របួសមកប្រន់ទាទោសតាមច្បាប់ដោយមិនទាមទារសំណងឡើយតាមរយៈខ្មែរថានេះដែរលោកលីសុផាណាអ្នកនាំពាក្យសាលានំបូរិទ្ធនីភ្នំពេញលោកមាត់ថាតំណាងអយ្យការកំពុងចាត់ការរឿងក្តីនេះដែលបានពិនិត្យរកឯកសារនានាភស្តុតាងនិងស្ដាប់ចម្លើយបុគ្គលដែលពាក់ព័ន្ធ ក្រៅពីករណីលោកអំសំអាតប្រធានរឿងបន្ទាប់ដែលកាសែតទាំង3ប្រជែងគ្នាចុះផ្សាយដែរនោះករណីដោះលែងលោកឈូកបណ្ឌិតអតីតអភិបាលក្រុងបាវិតកាសែតហាក់សម្ដែងការភ្ញាក់ផ្អើលចំពោះដំណឹងនេះភ្នំពេញប៉ោះបារីការមុនគេថាអតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិតបានដោះលែងឲ្យមានសេរីភាពវិញហើយកាលពីម្សិលមិញបន្ទាប់ពីអនុវត្តទោសចាប់សពគ្រប់នៅក្នុងពន្ធនាគារអរិយាពេល15ខែកាសែតភ្នំពេញប៉ោះរំលឹកថាការដោះលែងនេះគិតចាប់តាំងពី
ដែលបានចូលរួមក្នុងការប្រជុំនៅក្នុងខេត្តកំពង់ចាមរយៈកសែតខ្មែរថាមថាពួកនាងទទួលបានលុយចំណងរួចហើយប៉ុន្តែនាងនៅតែមានការភ័យខ្លាចបន្ទាប់ពីទទួលបានព័ត៌មានថាលោកឈូបណ្ឌិតត្រូវបានដោះលែងឲ្យមានសេរីភាពវិញដោយសារលោកឈូបណ្ឌិតជាអ្នកមានលុយនិងមានអំណាច ដែលឡែកយន្តការអានកសារៈស្មីកម្ពុជានិងកម្ពុជាថ្មីដែលមានទំនោរទៅរករដ្ឋាភិបាលវិញសម្បូរទៅដោយប្រធានរឿងគ្រឿងញៀនរដ្ឋស្មីកម្ពុជាឡើងចំណងជើងនៅក្រមមុខថានាយករដ្ឋមន្ត្រីប្រមានចាប់អ្នកនយោបាយណាដែលឃោសនាលុបបំណុលពលរដ្ឋទន្ទឹមនឹងនេះកសែតខេមរៈដេលីបានលើកយកបញ្ហានៃការឃោសនាលុបបំណុលនិងការបោះឆ្នោតឃុំនៅថ្ងៃខាងមុខដោយអះអាងថានៅសល់តែ4ខែទៀតប៉ុណ្ណោះដល់ថ្ងៃបោះឆ្នោតឃុំសង្កាត់លោកន
ពិតថានឹងលុបបំណុលដែលប្រជាប្រដ្ឋជំពាក់ ហើយព្រំពេញប៉បបានចេញមុខមកបញ្ជាក់បន្ថែមតាមរយៈសម្ដីលោកនីជរ៉ាមន្ត្រីហ៊ុនសែនថារាល់ការខ្ចីបុលពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមិនមែនជារបស់រដ្ឋទេដោយឡែកជំនឿតាអានកាសែតស្មីកម្ពុជាវិញកាសែតបានឡើងចំណងជើងថាប្រមុខរដ្ឋាភិបាលអំពីវនិច្ឆ័យថ្មីទៀតឲ្យជន់រួមជាតិចូលរួមប្រយុទ្ធប្រឆាំងគ្រឿងញៀន មួយចំណែកទៀតដេលីបានលើកយកសម្ដីលោកហ៊ុនសែនអំពីនៅឯប្រសងជួយទប់ស្កាត់គ្រឿងញៀនខណៈភ្នំពេញប៉បបានបន្ថែមសម្ដីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការបង្ក្រាបគ្រឿងញៀននៅកម្ពុជាធ្វើមិនដូចហ្វីលីពីនខណៈដែលរកឃើញកូនមន្ត្រីពន្ធនាគារនៅកំពង់ធំលក់ថ្នាំនៅក្នុងគុក រឿងរ៉ាវគ្រឿងញៀននេះដែរយើងបន្តទៅមើលការចុះផ្សាររបស់កាសែតកម្ពុជាថ្មីបានឲ្យដឹងថារយៈពេល2យប់2ថ្ងៃខប់មនុស្ស86នាក់ពាក់ព័ន្ធគ្រឿងញៀននៅភូមិត្រពាំងឈូកចុងក្រោយជំនួយនឹងការដាក់រូបភាពថ្នាំញៀនរដ្ឋស្មីកម្ពុជាបានឲ្យដឹងថាចាប់ខ្លួនមន្ត្រីនគរបាលខេត្តស្ទឹងត្រែងម្នាក់ដកហូតថ្នាំញៀនបានជាង20000គ្រាប់
លោកអ្នកស្ដាប់វិទ្យុប្រាំអន្តរជាតិ RFI ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់សូមអរគុណវិសាលនិងរូសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះយើងខ្ញុំអមរជនានិងសក្ការីសូមអរគុណសូមគោរពលា